សួស្តីអ្នកនរនាងនឹងចង់បង្ហាញគ្នាពីការធ្វើប្អួយសម្រាប់យើងបានបង្ហាញពីការចោះប្អួយប៉ុន្តែថ្ងៃហ្នឹងយើងបង្ហាញពីការធ្វើប្អួយអូខេប្អួយយើងធ្វើគឺវាមានលក្ខណៈជាប្អួយនិយាយទៅប្អួយកញ្ចក់ហើយយើងអាចធ្វើជាប្អួយឈើក៏បានស៊ីសងលើយើងចង់បានប្អួយហ្នឹងមានលក្ខណៈបែបណាបើកម្មវិធី SketchUp របស់អ្នកនេះអានេះខ្ញុំធ្វើឲ្យអ្នកប្អួយខ្ញុំធ្វើឥឡូវខ្ញុំបង្ហាញរបៀបធ្វើដំបូងត្រូវចាំថាពេលដែលបញ្ជាំងមួយនឹងវាមានក្របបញ្ជាំងមួយនេះអត់អាជាងក្នុងអូខេគេជាប់ក្របអញ្ចឹងយក explore វាសិនណាដើម្បីកុំឲ្យជាប់ក្របមួយនោះអញ្ចឹងចុចមើលស្ដាំ explore ហើយក្របសារថ្មី click លើនឹង2តង់ហើយបន្ទាប់មកយើង select ជួរខាងខាងនេះដើម្បីឲ្យ cam ចេញមកក្រៅសិនចុច shift មកជួយសរអែបអញ្ចឹងយើងចង់យកប្រហែលអញ្ចឹងយក80វៃ80មកបន្ទាប់មកទៀតយើងចង់បានអានឹងមកដាក់នេះយើងចាប់កែមកនេះ control មកដើម្បីដាក់នេះខ្ជិលគូច្រើនដងយើងអាចធ្វើចឹងបានបន្ទាប់មកទៀតយើងផុសវាផុសយកប្រហែលឥឡូវយើងយកថាយក60ចុះយើងអាចយកប្រហែលតែចិត្តណាកន្លែងហ្នឹងយើងចង់ធ្វើកន្លែងអូខេ60បន្តមកទៀតយើងអត់គូសក្នុងក្របទៀតទេយើងថយមកក្រោយវិញអញ្ចឹងថយជាកន្លែងនេះមកវាថយឲ្យហ្នឹងបន្តមកទៀតយើងចាប់ផ្ដើមគូសកន្លែងទ្វារកញ្ចក់កញ្ចក់ប្អួយណាចុចនេះមកយើងធ្វើមិនឲ្យចំពាក្យការ៉ាលនេះយើងក្របវាផើវាឡើងលើឥឡូវកម្រាស់ហ្នឹងគឺវាមានកម្រាស់80តា80អញ្ចឹងយើងផើវាយកតែ40បានអូខេអញ្ចឹងយើងដាក់40មកបន្តមកទៀតយើង offset វា40មកទៀតបន្ទាប់មកទៀតយើងចោះអាក្នុងជួយសពីមកអូខេប៉ុណ្ណឹងបន្ទាប់មកទៀតយើង click លើហ្នឹងហើយយើងគូលើហ្នឹងដើម្បីដាក់កញ្ចក់នេះមកឬក៏ជួយសព B ក៏បានដែរដំបងវាចេះជួយសព B មកវាឲ្យនេះអញ្ចឹងចុចទៅហ្នឹងមក click នេះមកបានកញ្ចក់នេះពេលយើងបានអញ្ចឹងយើងត្រូវ copy អាកញ្ចក់នេះមកដាក់នេះមកភៀងទៀតអញ្ចឹង control មកអូខេអញ្ចឹងពួកយើងហាយខ្លាំងអានេះយើងអាចធ្វើឬក៏ design ថែមទៀតបានបើសិនបើយើងចង់ធ្វើឥឡូវយើងនៅតែ copy អាហ្នឹងមកដាក់នេះមកហើយអូខេឥឡូវយើងមើលអាចជាងខាងនេះម្ដងជាងមិនបាច់ចាំ explore ឬក៏ឲ្យវាចេញពីកន្លែងនោះឲ្យដោយសារយើង explore ហើយម្ដងណាឥឡូវយើង click លើហ្នឹងបន្តមកទៀតយើងគូសដូចមិញអញ្ចឹងបន្ទាប់មកទៀតពេលយើងគូសហើយយើងត្រូវនេះយើងយកអាប្អួយនេះអាពីរនេះយកមកដាក់ចាហៀងខាងនេះម្ដងមិនថា copy ម្ដងនេះអញ្ចឹងធ្វើមិនដូចដង copy មកសិនមកពេលយើង copy បានព្រមហ្នឹងយើងត្រូវប្រវល់វាក៏បានតែមិនបាច់ចាំប្រវល់ក៏បានហ្នឹងហើយវាឲ្យទៅដូចនឹងនោះដែរចឹងបន្ទាប់មកទៀតយើងmove វាដាក់នេះយើងមិនធ្វើ move យើងទៅ copy វាអូខេថ្ងៃហ្នឹងមានតែប៉ុណ្ណឹងអរគុណសម្រាប់ការទស្សនាហើយកុំភ្លេចបើចង់ធ្វើវាអាចគូសវាបាននៅក្នុង SketchUp កុំភ្លេចចុច like subscribe អូខេ